ចេកមកប្រាប់មេរៀនជីវិតដែលមានតម្លៃបំផុតឆ្លងផុត6ដំណាក់កាលធំធំនៃជីវិតជោគជ័យជីវិតមនុស្សគ្រប់គ្នាមិនមែនសុទ្ធតែជោគជ័យដោយអនុវត្តតាមទ្រឹស្ដីនោះទេប៉ុន្តែបើអនុវត្តតាមទ្រឹស្ដីរបស់អ្នកមាននឹងអាចធ្វើឲ្យអ្នកមានភាគរយជោគជ័យច្រើនទៅតាមនោះដែរកំពូលអ្នកមាននៅចិនចេកម៉ាបានបង្ហើបជំហានទាំង6នៃជីវិតដើម្បីទទួលបានជោគជ័យខ្លាយជាអ្នកមានដោយដែលលោកធ្លាប់បានឆ្លងកាត់ពីមុនមក1អាយុ20ឆ្នាំត្រូវខំរៀនធ្វើជាសិស្សល្អមុនឈានចូលដល់អាយុ20ឆ្នាំមនុស្សស្ថិតនៅក្នុងដំណាក់កាលនៃការរៀនសូត្រគ្រប់យ៉ាងទាំងអស់ចាប់ផ្ដើមកើតភ្លាមរៀនរស់លើផែនដីរៀនដើរអង្គុយរៀននិយាយរៀនស្គាល់ហើយបន្ទាប់មករៀនចំណេះដឹងទូទៅនៅសាលាដើម្បីឲ្យជីវិតទៅអនាគតងាយស្រួលគួរកុំចំណាយពេលឥតប្រយោជន៍សូម្បី1នាទីព្រោះពេលវេលាមិនចាំមនុស្សឡើយសាកសួរគ្រប់គ្នាដែលមានអាយុលើសពី20ឆ្នាំសុទ្ធតែនិយាយថាស្ដាយក្រោយដែលមិនខំរៀនខ្លាំងពីក្មេងចំពោះចែកមកវិញទោះបីរៀនមិនសូវពូកែប៉ុន្តែព្យាយាមរៀនសូត្រណាស់ស្ថានភាពគ្រួសារក្រមែនពេកតែចែកមកតែគិតថាបើរៀនច្រើននឹងធ្វើឲ្យជីវិតចម្រើនឡើងមហាសិទ្ធិរូបនេះបរាជ័យក្នុងការប្រឡងថ្នាក់បឋម2ដងថ្នាក់មធ្យម3ដងនិងបរាជ័យក្នុងការប្រឡងចូលរៀនថ្នាក់វិទ្យាល័យ2ដងឈានដល់វ័យត្រូវចូលសិក្សានៅសាកលវិទ្យាល័យលោកបរាជ័យរហូតដល់3ដងក្នុងការប្រឡងចូលរៀននៅទីបំផុតលោកបានចូលសិក្សានៅវិទ្យាស្ថានមួយដែលបច្ចុប្បន្នមានឈ្មោះថាសាកលវិទ្យាល័យ Hangzhou Normal University ហើយបញ្ចប់ការសិក្សាក្នុងឆ្នាំ1988ផ្នែកភាសាអង់គ្លេសពីអាយុ20ដល់30ឆ្នាំធ្វើការឲ្យក្រុមហ៊ុនតូចមួយអាយុ20ឆ្នាំជាពេលវេលាដែលអ្នកត្រូវចាប់ផ្ដើមស្រង់បទពិសោធន៍ពីការងារមិនថាទទួលបានប្រាក់ខែច្រើនឬតិចឬអត់ក៏ដោយត្រឹមរៀនពូកែមិនអាចធ្វើឲ្យអ្នកក្លាយជាមនុស្សជោគជ័យទេប៉ុន្តែរៀនពូកែហើយអនុវត្តទៀតទើបក្លាយជាកំបិតដ៏មុតស្រួចអាចប្រើបានល្អភាគច្រើននៅវ័យនេះជានិស្សិតកំពុងសិក្សាហើយវាជាឱកាសល្អក្នុងការចាប់ផ្ដើមការងារហាត់ការនៅក្រុមហ៊ុនមួយចំនួនដែលអាចជួយឲ្យអ្នកទទួលបានបទពិសោធន៍ច្រើនត្រូវចាំថាការងារបង្រៀនមនុស្សច្រើនជាងអ្វីដែលធ្លាប់រៀននៅសាលារៀនទៅទៀតប៉ុន្តែបើអ្នកមិនទាន់បានរៀននៅសាលាក៏ពិបាកនឹងធ្វើការដែរនៅពេលអ្នករៀនចប់បើគ្មានការផ្ដល់ដំណើរល្អដល់អ្នកទេគួរចាក់ចេញទៅរកកន្លែងថ្មីដែលប្រសើរជាងនេះរួចរៀនសូត្រពីការងារបន្តទៀតនិងដោះខាត់សមត្ថភាពជាប្រចាំរហូតដល់អ្នកគិតថាការងារទាំងអស់ហាក់ដូចជាការកំសាន្តដូច្នោះដែររយៈពេល10ឆ្នាំក្នុងជីវិតការងារល្មមឲ្យអ្នកមានទាំងសមត្ថភាពមានទាំងទុនបំរុងក្នុងហោប៉ៅដោយមិនព្រួយបារម្ភគ្មានលុយចាយលោកចែកម៉ាធ្លាប់បរាជ័យលើការលោកចែកម៉ាធ្លាប់បរាជ័យលើការស្វែងរកការងារចំនួន30ដងតែមិនបោះបង់ចិត្តតស៊ូឡើយចំណូលដំបូងរបស់មហាសិទ្ធិចែកម៉ាក្នុងនាមជាគ្រូបង្រៀនមានត្រឹមតែ $12ដុល្លារប៉ុណ្ណោះក្នុងមួយខែ3អាយុ30ទៅ40ឆ្នាំចាប់ផ្ដើមធ្វើការឲ្យខ្លួនឯងធ្វើការឲ្យគេមិនអាចឲ្យមនុស្សគ្រប់រូបខ្លាចជាអ្នកមានទេហើយបើមានក៏មិនលើសថៅកែដែរដែលអ្នកកំពុងធ្វើការឲ្យក្នុងអាជីពការងារ10ឆ្នាំល្មមឲ្យអ្នកធុញទ្រាន់ដែរហើយដូចនេះគួរចាប់ផ្ដើមធ្វើការឲ្យខ្លួនឯងម្ដងព្រោះអ្នកនឹងមានកម្លាំងចិត្តកាន់តែខ្លាំងធ្វើការឲ្យខ្លួនឯងមានន័យថាចាប់ផ្ដើមបើកចំនួនឬធ្វើអ្វីដែលអាចរកចំណូលបានដោយផ្ទាល់មិនចាំបាច់ចាំតែប្រាក់ខែចំណែកលោកចែកមកក្រោយមានការងារធ្វើមិនចេះស្កប់ស្កល់ក៏សើបសពគ្រប់ដើម្បីចាប់ផ្ដើមចំនួនដោយខ្លួនឯងក្នុងឆ្នាំ1994ពលគឺនៅអាយុ30ឆ្នាំបុរសស្ថិតក្នុងដំណើរផ្សងព្រេងរូបនេះ
បានលើកដំណឹងអំពីអ៊ីនធឺណិតជាលើកដំបូងនៅដើមឆ្នាំ1994លោកបានធ្វើដំណើរទៅសហរដ្ឋអាមេរិកជាមួយមិត្តភក្តិម្នាក់ដែលជួយណែនាំលោកឲ្យស្គាល់ពីអ្វីដែលហៅថាអ៊ីនធឺណិតក្រោយមកលោកក៏នាំមិត្តភក្តិមួយក្រុមបង្កើតក្រុមហ៊ុនអាលីបាបាដែលកំពុងជោគជ័យយ៉ាងខ្លាំងនាពេលបច្ចុប្បន្ន4អាយុ40ទៅ50ឆ្នាំពង្រឹងអាជីពដែលខ្លួនស្រឡាញ់ចាប់ផ្ដើមហើយមិនត្រូវបណ្ដោយឲ្យដើរថយក្រោយទេទោះបីដើរយឺតក៏ត្រូវដើរទៅមុខបើអ្នកមានចិត្តស្រឡាញ់ហើយត្រូវខំពង្រឹងវាឲ្យបានចម្រើនទៅមុខទោះបីធ្លាប់បរាជ័យយ៉ាងណាក៏ដោយវ័យ40ឆ្នាំឡើងគឺអ្នកមានចរិតចាស់ទុំគ្រប់គ្រាន់ក្នុងការប្រឈមមុខបញ្ហាហើយក៏អាចដោះស្រាយបញ្ហាបានច្រើនដូចនេះត្រូវដឹងពីជំហានរបស់ខ្លួនឯងលោកចេកម៉ាបង្កើតក្រុមហ៊ុនអាលីបាបាក៏ទទួលបានភាពបរាជ័យជាច្រើនលើកបន្ទាប់ពីបង្កើតក្រុមហ៊ុនអាលីបាបាលោកត្រូវប្រឈមមុខនឹងការលំបាកដោយសារភាពបរាជ័យជាច្រើនលើកច្រើនសារក្រុមហ៊ុននេះមិនអាចរកប្រាក់ចំណូលបានទាល់តែសោះក្នុងរយៈពេល3ឆ្នាំដំបូងសូមជម្រាបថាកាលនោះសល់ត្រឹមតែ18ខែទៀតប៉ុណ្ណោះក្រុមហ៊ុននេះនឹងត្រូវដួលរលំលោកចេកម៉ាបានគូបញ្ជាក់ថាខ្ញុំបានហៅក្រុមហ៊ុនអាលីបាបាថាក្រុមហ៊ុន1001កំហុស5អាយុ50ទៅ60ឆ្នាំតេចំណេះដឹងទៅឲ្យយុវជនវិញមនុស្សកើតមកខ្លួនទៅតេទៅវិញក៏ខ្លួនទៅតេមិនអាចប្រមូលទ្រព្យសម្បត្តិទៅវិញជាមួយទេប៉ុន្តែអាចបន្សល់គេឈ្មោះពេលវេលាចុងក្រោយនៃជីវិតគួរចែករំលែកបទពិសោធន៍ដែលខ្លួនជួបប្រទះដល់យុវជនចំនួនក្រោយដើម្បីឲ្យពួកគេអាចអភិវឌ្ឍសង្គមជាតិនិងពិភពលោកបន្តកុំជាយឹមលាក់ចំណេះអីព្រោះការចែករំលែកនឹងធ្វើឲ្យអ្នកបានសប្បាយចិត្ត6អាយុចាប់ពី60ឆ្នាំឡើងចូលនិវត្តន៍ពេលដែលជីវិតបានឆ្លងកាត់សពគ្រប់ហើយមានលុយហើយគួរធ្វើឲ្យដង្ហើមចុងក្រោយប្រកបដោយភាពស្រស់បំព្រងទុកឲ្យក្មេងចំនួនក្រោយធ្វើបន្តកុំអោបក្រសោបម្នាក់ឯងរហូតដល់វេលាធ្លាក់ខ្លួនឈឺដីក្នុងពេទ្យទើបនឹករលឹកថាខ្លួនមិនស្គាល់នៃពិតប្រាកដរបស់ជីវិតជីវិតចុងក្រោយគួរតែរីករាយឲ្យបានច្រើនស្រស់ស្រាយឲ្យបានច្រើននិងដើរលេងឲ្យបានច្រើនប្រៀបដូចនៅពីក្មេងដូច្នោះដែរអត្ថបទនេះបញ្ចប់តែប៉ុណ្ណេះសូមអរគុណប្រិយមិត្តអ្នកស្ដាប់ដែលតាមដានសម្ដាប់វីដេអូនេះតាំងពីដើមរហូតដល់ចប់សូមកុំភ្លេចចុចពាក្យ Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតសូមអរគុណ Thank you.